ដូចខ្ញុំជំរាបជូនពីដើមមិញអញ្ចឹងថាកិច្ចសន្យាគឺជាច្បាប់របស់គូភាគីអញ្ចឹងគូភាគីជាអ្នកកំណត់ទេថាមានកាតព្វកិច្ចនិងការទទួលខុសត្រូវអីខ្លះបើសិនជាក៏អត់បានអាននៅគ្រប់ជ្រុងជ្រោយទេក៏អត់ដឹងពីកាតព្វកិច្ចនិងការទទួលខុសត្រូវរបស់ខ្លួនឯងទេ ចា៎ ណាហើយនៅពេលដែលគាត់អត់ដឹងពីកាតព្វកិច្ចនិងការទទួលខុសត្រូវរបស់ខ្លួនឯងគាត់ក៏អត់អាចអនុវត្តឬក៏អនុលោមទៅតាមកិច្ចសន្យានោះឲ្យបានពេញលេញដែរបាទហើយពេលដែលគាត់អត់អាចអនុវត្តឬក៏អនុលោមទៅតាមកិច្ចសន្យាបានពេញលេញវានាំឲ្យមានការបំពានកិច្ចសន្យាពេលដែលបំពានកិច្ចសន្យាគឺមានការខាតបង់សម្រាប់គូភាគីទាំងសងខាងអញ្ចឹងគូភាគីមុននឹងចុះកិច្ចសន្យាគួរតែអាននិងស្វែងយល់ឲ្យដឹងច្បាស់ពីកាតព្វកិច្ចនិងការទទួលខុសត្រូវរបស់ខ្លួនបើសិនជាអានហើយអត់យល់សួរគេថែមឲ្យគេវាយល់ណាណាព្រោះអីបើយើងអត់យល់ទេយើងចេះតែផ្ដិតមេដៃឬក៏យើងចេះតែចុះកិច្ចសន្យាហើយថ្ងៃក្រោយយើងមកនៅពេលដែលយើងបំពេញកិច្ចសន្យាថាមកខ្ញុំអត់យល់មកខ្ញុំអត់ដឹងប៉ុន្តែមានស្នាមមេដៃមានហត្ថលេខានៅលើនឹងហើយបាត់ហើយហ្នឹងយើងពិបាកប្រកែកបាទអញ្ចឹងមុននឹងចុះព្យាយាមអានឲ្យយល់ទាំងអស់ទោះបីជាវែងឬខ្លីអានគ្រប់ចំណុចអានឲ្យបានពេញលេញបាទនេះជាយោបល់របស់ខ្ញុំបាទចាចាអំបញ្ញមិញលោកបានលើកឡើងពីការបំពេញកិច្ចសន្យាលោកអាចលើកជាឧទាហរណ៍ជាក់ស្ដែងមួយទេការបំពេញកិច្ចសន្យានេះក្នុងរូបភាពណាមួយដែលធ្លាប់កើតឡើងកន្លងមកបាទការបំពេញកិច្ចសន្យាជាទូទៅនៅក្នុងកិច្ចសន្យាយើងមានចែងថាករណីណាខ្លះដែលយើងចាត់ទុកជាការបំពេញកិច្ចសន្យាការបំពេញកិច្ចសន្យាពាក់ព័ន្ធជាមួយនឹងគោលបំណងកម្ចីឧទាហរណ៍គាត់ថាគាត់ខ្ចីប្រាក់ដើម្បីយកទៅពង្រីកអាជីវកម្មក៏ប៉ុន្តែក៏អត់យកទៅពង្រីកអាជីវកម្មក៏យកទៅទិញឡានជិះឃើញខុសគោលបំណងនៃកម្ចីអាហ្នឹងគឺជាការបំពេញកិច្ចសន្យាមួយទៀតគាត់មានកាតព្វកិច្ចត្រូវបង់ការប្រាក់ជូនស្ថាប័នជារៀងរាល់ខែក្នុងមួយខែ500ដុល្លារឬក៏200ដុល្លារឬក៏300ដុល្លារអញ្ចឹងចុះក៏ប៉ុន្តែដល់ខែមកក៏អត់បង់ដែរគេអញ្ជើញគាត់ដើម្បីមកជជែកគ្នារកដំណោះស្រាយដើម្បីជជែកគ្នាយល់ដឹងពីទុក្ខលំបាករបស់គាត់ដើម្បីស្វែងយល់ពីបញ្ហារបស់គាត់អត់ចូលរួមមកដើម្បីជជែកដែរអស់ហ្នឹងសិតតែជាឧទាហរណ៍នៃការបំពេញកិច្ចសន្យាបាទ